តាមការប៉ាន់ប្រមាណរបស់អ្នកកសែតក្នុងស្រុកថ្ងៃសៅរ៍ទី1សីហាគឺមនុស្សច្រើនជាង 10,000 នាក់ដែលផ្ដុំគ្នានៅមុខនិវេសនដ្ឋាននាយករដ្ឋមន្ត្រីណេតាន់យ៉ាហ៊ូនៅក្រុងសេរុយសាឡឹមក្រុងធំៗជាច្រើនផ្សេងទៀតក៏មានបាតុកម្មសន្ធឹកសន្ធាប់ដែរដូចជានៅក្រុងតេឡាវីជាដើមមុខផ្ទះឯកជនផ្ទាល់ខ្លួនរបស់នាយករដ្ឋមន្ត្រីនៅជាប់ឆ្នេរសមុទ្រឯណោះក៏បាតុករប្រមូលផ្ដុំគ្នាតវ៉ាធ្វើបាតុកម្មស្រែកទាមទារឲ្យប្រមុខរដ្ឋាភិបាលរូបនេះចុះចេញពីតំណែងដែរទិដ្ឋភាពបាតុករយ៉ាងរស់រវើកនិងសម្រែកហូរដោយកំហឹងនេះកើតមានច្រើនសប្តាហ៍មកហើយមូលហេតុមានពីរធំចម្បងដែលតាក់ទងគ្នាទី1នាយករដ្ឋមន្ត្រីលោកប៊ិនយ៉ាមីនណេតាន់យ៉ាហ៊ូបានជាប់ចោទបទឧក្រិដ្ឋប្រមទ័នពាក់ព័ន្ធនឹងសំណុំរឿងពុករលួយស៊ីសំណុកសូកប៉ាន់និងរំលោភទំនុកចិត្តតុលាការបើកសវនកម្មជំនុំជម្រះចំនួន2លើកហើយអ្នកតវ៉ាខ្លះស្រែកថាមិនចង់បាននាយករដ្ឋមន្ត្រីដែលពុករលួយដឹកនាំប្រទេសនោះទេបញ្ហាទី2គឺវិបត្តិសេដ្ឋកិច្ចដែលចេញពីមេរោគ COVID-19 ផលវិបាក COVID-19 ធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចអ៊ីស្រាអែលធ្ងន់ធ្ងរពិសេសធ្វើឲ្យមានវិបត្តិអត់ការងារធ្វើតែម្ដងកំណើនអត្រាអ្នកគ្មានការងារធ្វើក្នុងរយៈពេលប្រមាណខែចុងក្រោយខែកុម្ភៈអ្នកអត់ការងារធ្វើមានតែ 3.4% តែប៉ុណ្ណោះតែពេលនេះវាកើនលើពី 20% ទៅហើយក្នុងចំណោមប្រជាជនប្រហែលជា 9 លាននាក់ហ្វូងបាតុករបានទម្លាក់កំហុសលើរដ្ឋាភិបាលអ៊ីស្រាអែលនិងនាយករដ្ឋមន្ត្រីណេតាន់យ៉ាហ៊ូដែលជាប់ឈ្មោះពុករលួយផងនិងដែលចាត់ការដោះស្រាយវិបត្តិ COVID-19 មិនទាន់បានប្រសើរនាំឲ្យជាតិធ្លាក់ក្នុងសភាពបែបនេះប្រឈមមុខនឹងបញ្ហាដូចនេះតើថ្នាក់ដឹកនាំអ៊ីស្រាអែលប្រុងដោះស្រាយរកច្រកចេញយ៉ាងណាកន្លងមកដើម្បីរំងាប់កំហឹងមហាជននាយករដ្ឋមន្ត្រីណេតាន់យ៉ាហ៊ូបានដាក់ផែនការជំនួយសម្រាប់ពលរដ្ឋទាំងអស់ដែលមានទឹកប្រាក់ប្រមាណជាង 22.500 លានអឺរ៉ូទោះជាយ៉ាងនេះក្តីពលរដ្ឋ 61% នៅតែមិនពេញចិត្តនឹងការគ្រប់គ្រងវិបត្តិ COVID-19 របស់រដ្ឋាភិបាលអ៊ីស្រាអែលនោះទេករណីចលនាបាតុកម្មវិញនគរបាលបានបាញ់ឧស្ម័នបង្ហូរទឹកភ្នែកនិងបាញ់ទឹកបំពេញបាតុករដែលពេលខ្លះក៏ប៉ូលីសសំពងនឹងដំបងដែរបាតុករច្រើនអ្នកត្រូវចាប់ខ្លួនពីបទបង្កឲ្យខូចសណ្ដាប់ធ្នាប់សាធារណៈនិងប្រើហិង្សាលើសមត្ថកិច្ចទន្ទឹមនឹងគ្នាអគ្គស្នងការនគរបាលជាតិអ៊ីស្រាអែលបោះពាក្យសម្ដីថាមិនអត់អោនដាច់ខាតចំពោះបាតុកម្មហិង្សាជាក់ស្ដែងក្រុមប៉ូលីសអ៊ីស្រាអែលបានវាយសំពងបាតុកម្មខ្លះយប់ថ្ងៃអង្គារកន្លងទៅខ្លះបែកក្បាលបែកមុខហូរឈាមក្រុមអ្នកនយោបាយប្រឆាំងកាន់តែបានឱកាសល្អឲ្យលោកនាយករដ្ឋមន្ត្រីថាមានបាត់ដៃប្រឡាក់ឈាមយ៉ាងណាក៏ដោយគណៈបកលីគូតរបស់ណេតាន់យ៉ាហ៊ូបានចាប់ប្រកាន់បណ្ដាញប្រព័ន្ធផ្សព្វផ្សាយនិងទូរទស្សន៍ក្នុងស្រុកថាចេះតែផ្សាយបំផោនការពិតនិងឈ្មោះឈ្មោះផ្សាយរូបភាពបាតុករឲ្យឃើញច្រើនច្រើនថាសម្បំណាស់ក្នុងចេតនាអាក្រក់ចង់ទាញទម្លាក់នាយករដ្ឋមន្ត្រីដ៏ខ្លាំងមួយរូបឲ្យធ្លាក់ទឹកចំពោះលោកណេតាន់យ៉ាហ៊ូផ្ទាល់លោកចង់ឲ្យគេពិនិត្យផងអំពើហិង្សារបស់បាតុករដែលអំពាវនាវដោយកំរោលដោយហិង្សាផងនិងហាក់ដូចជាមានចេតនាចង់សម្លាប់រូបលោកនិងគ្រួសារទៀតផងអ្នកវិភាគស្ថានភាពខ្លះជឿជាក់ថាអ៊ីស្រាអែលអាចនឹងឆ្លងផុតពីវិបត្តិបាតុកម្មនៅលើកនេះហើយអាចស្ដារប្រជាប្រិយភាពរបស់លោកណេតាន់យ៉ាហ៊ូបានមកវិញបាននិយាយពីតួអង្គលោកណេតាន់យ៉ាហ៊ូហាក់ដូចជាឆ្អឹងអណ្ដែតទឹកជាមនុស្សមានសំណាងមានឆ្អឹងមាសបានឆ្លងគ្រោះថ្នាក់នយោបាយនិងវិបត្តិច្រើនណាស់តែលោកនៅតែបន្តដឹកនាំប្រទេសបានតែរហូតមកហើយជាប់ឈ្មោះជានាយករដ្ឋមន្ត្រីយូរជាងគេក្នុងប្រវត្តិប្រទេសរបស់ខ្លួនចំពោះសភាពការលើកនេះអ្នកវិភាគគិតថាលោកអាចនឹងទាញប្រជាប្រិយភាពតាមរយៈកម្លាំងស្នេហាជាតិគឺរឿងព្រំដែននិងទឹកដីមិនថ្មីទេគេដឹងស្រាប់ពីរឿងកេងចំណេញនយោបាយវៀតទីនិយមនៅលើតំបន់កាសានិងសដង់ហើយនឹងបំពេញដីធ្លីរបស់ពលរដ្ឋប៉ាឡេស្ទីននៅពេលនេះទៀតភាពតានតឹងនៅព្រំដែនរវាងអ៊ីស្រាអែលនិងក្រុមអ៊ូទីមលីបង់គំត្រូវអរ៉ង់គឺកំពុងតែមានសន្ទុះខ្លាំងឡើងព្រោះមានការប៉ះទង្គិចសម្ដីគ្នាខ្លាំងផងកាលពីឆ្នាំ2006ចំនួនរវាងអ៊ីស្រាអែលនិងលីបង់បានសម្លាប់មនុស្សជាង 1,300 នាក់នៅពេលនេះអ៊ីស្រាអែលថាលីបង់កំពុងតែប្រឡែងលេងភ្លើងទៀតហើយហេតុនេះថ្នាក់ដឹកនាំនយោបាយអ៊ីស្រាអែលអាចនឹងបង្ហាញចំណាត់ការថ្មីដើម្បីបង្វែរសាធារណមតិឲ្យមើលទៅបញ្ហាព្រំដែនហើយបំភ្លេចឬធ្វើឲ្យស្ងាត់ការតវ៉ារឿងពុករលួយរបស់នាយករដ្ឋមន្ត្រីនិងចន្លោះប្រហោងរបស់រដ្ឋាភិបាលចំពោះចំណាត់ការដោះស្រាយ COVID-19 ផ្ទុយទៅវិញការបាតុកម្មកាន់តែខ្លាំងនិងកាន់តែហិង្សាអាចនឹងធ្វើឲ្យស្ថានភាពខុសពីការគិតខាងលើនេះផងក៏អាចទៅរួច